ាត់ហើយនេះសួរអ៊ំតើឡោះឃើញអាឃើញតែយើងធ្វើអញ្ចឹងមិនដឹងបាទក្រោយពីខ្ញុំបានមកដល់ទីតាំងរបស់លោកគ្រូតើឃើញថាការចិញ្ចឹមមានសភាពល្អបំផុតនេះជាបទពិសោធន៍សម្រាប់ខ្ញុំដែលជាយ៉ានេះបងសិស្សមួយដែលចង់ដកបទពិសោធន៍ពីលោកគ្រូដែលមានបទពិសោធន៍យូរឆ្នាំមកហើយហើយបានទទួលនៅជោគជ័យក្រោយពីបរាជ័យលោកគ្រូបានទទួលនៅជោគជ័យនេះហើយខ្ញុំមករៀននេះដើម្បីយកចំណេះនេះទៅប្រកបនិងបន្តចែកជូនដល់អស់លោកមួយចំនួនដែលមានអារម្មណ៍មានចំណាប់អារម្មណ៍ចង់ចិញ្ចឹមចង្រិតជាមួយលោកគ្រូផានរុងរឿងណាអញ្ចឹងខ្ញុំមកនេះអស់រយៈពេល2-3ថ្ងៃពីយប់អញ្ចឹងខ្ញុំឃើញថាការចិញ្ចឹមរបស់គាត់មានរបៀបរៀបរយស្អាតបាតតាំងពីអាងតាំងពីការដាក់យកពងតាំងពីរបៀបពងក្នុងករុងដែលយើងបានធ្វើនេះហើយទីមួយទៀតមួយទៀតដែលយើងចាប់អារម្មណ៍សំខាន់បំផុតគឺអង្កាមអង្កាមដែលយើងផ្សើមសំណើមដើម្បីឲ្យចង្រិតយើងទៅពងនេះគឺមានករណីល្អករណីល្អមែនទែនដែលខ្ញុំមិនធ្លាប់បានជួបទៅលើកទី1ខ្ញុំបានជួបនៃរបៀបធ្វើអង្កាមដើម្បីដាក់ឲ្យចង្រិតយើងពងតិចតិចបងកពបបាទចង្រិតយើងពងអញ្ចឹងការដាក់នេះគឺត្រូវយកចិត្តទុកដាក់មែនទែនក្នុងការសំណើមសំណើមដើម្បីឲ្យចង្រិតយើងពងនេះគឺដូចជាលោកគ្រូគាត់បានបង្ហោះរួចមកហើយរយៈកាលកន្លងមកគាត់ឲ្យដឹងពីរបៀបការច្បាច់អង្កាមតើសំណើមប៉ុណ្ណាជ្រុលប៉ុណ្ណាមិនជ្រុលប៉ុណ្ណាគឺលោកគ្រូគាត់បានបង្ហាញនៅតាម Facebook ហើយអញ្ចឹងដល់ពេលខ្ញុំមកផ្ទាល់ឃើញថាការធ្វើនេះរបៀបដែលលោកគ្រូធ្វើទាំងប៉ុន្មានគឺគាត់បទពិសោធន៍របស់គាត់នឹងគាត់ឲ្យយើងទាំងអស់ក៏មានលក្ខទុកនៅក្នុងខ្លួនរបស់គាត់ទេគឺយើងបានធ្វើតាមការណែនាំរបស់គាត់នៅក្នុង Facebook បងប្អូនដែលឃើញវីដេអូនឹងហើយតាមការពិតបើសិនជាយើងអត់មានបទពិសោធន៍គួរតែមកជួបផ្ទាល់ហើយគួររៀនដើម្បីយើងទៅចិញ្ចឹមកុំឲ្យជួបភាពបរាជ័យបាទអាហ្នឹងបច្ចៈបច្ចៈថាយើងមកនោះមិនមែនអស់លុយអស់កាក់រឿងហើយគាត់និយាយថ្លៃទេទេការរៀនមករយៈពេលនេះគឺអត់មានបានយកលុយកាក់ទេសំខាន់ឲ្យតែបងប្អូនមានទឹកចិត្តបាទបើមានទឹកចិត្តយើងអាចជួយចេញជាមហោបមហាតិចតួចទៅហ្នឹងហើយអានោះមែនបើបងប្អូនណាដែលគាត់ថាអត់មានតែសហ៊ុយគឺខ្ញុំជួយចេញគាត់ដែរបើមានជាបញ្ហាទេព្រោះអីគាត់មកហ្នឹងគាត់ជួយធ្វើការងារយើងគាត់ចង់ចេះអញ្ចឹងយើងទទួលស្គាល់ថាយើងបរៀនគេដើម្បីយកកម្រៃតែកម្រៃដែលយើងបានដែលខ្ញុំចង់បានបំផុតគឺការអនុវត្តផ្ទាល់ដែលគាត់មករៀបសំបុករៀបអីណាអាហ្នឹងគាត់មកបែកញីហូញីជាមួយយើងដូច្នេះហើយបច្ចៈហើយបច្ចៈទៀតសម្រាប់បងប្អូនថាខ្លាចមិនហ៊ានមកខ្លាចលោថាអីខ្លាចនឹងនិយាយអញ្ចេះដល់ពេលទៅដល់យកអញ្ចោះអត់មែនទេណាអានេះសម្រាប់បងប្អូនដែលកាត់មកខ្ញុំមកផ្ទាល់ខ្លួនឯងហើយដែលគ្រូនិយាយមិនខ្មិចមកដល់គឺអញ្ចឹងមានហូបជាមួយគ្នាហើយបទពិសោធន៍គឺធ្វើទាំងអស់គ្នាបាទហើយដូចធម្មតាខ្ញុំអត់មានបទពិសោធន៍ដែលខ្ញុំមកដល់នេះគឺខ្ញុំចង់រៀនពីគ្រូនឹងដើម្បីថាខ្ញុំអត់មានបទពិសោធន៍អត់ទេចេះអីទេការទៅមករៀនពីលោកគ្រូដល់ទៅគ្រូប្រាប់ទៅអញ្ចឹងខ្ញុំគ្រាន់តែមើលតាម Facebook បើផ្សាយទៅជួនខ្ញុំអាចជួបភាពបរាជ័យដោយសារខ្ញុំអត់ច្បាស់ខ្លួនឯងណាបាទដល់ពេលខ្ញុំមកដល់ផ្ទាល់ជិះគឺខ្ញុំមានសង្ឃឹមច្រើនណាស់ខ្ញុំអាចទៅរួចបាទ
អញ្ចឹងបងប្អូនដែលចង់ចិញ្ចឹមចរិតគួរតែតាក់តងបកតាក់តងគ្រូហើយអញ្ជើញមកដាក់ខ្លួនឯងមកដាក់ពងដាក់អីមកមើលផ្ទាល់ខ្លួនឯងថាការចិញ្ចឹមចរិតហ្នឹងយើងថែទាំរបៀបម៉េចលាយសំណើមខ្លាំងសំណើមអីរបៀបម៉េចថ្ងៃទីប្រមាណញាស់អញ្ចឹងយើងគួរតែមកផ្ទាល់គឺល្អហើយពេលខ្ញុំមកដល់នេះបានខ្ញុំដឹងថាចិត្តគ្រូគឺល្អមែនតែគាត់និយាយតាម Facebook ម៉េចពេលតែមកដល់គឺអញ្ចឹងអញ្ចឹងគាត់និយាយគឺអត់មានកន្លែងណាពូផោកកហកទេបងបងប្អូនអញ្ជើញខ្ញុំនេះនៅខ្សែខ្លងនៅហ្វាម1ហីខ្ញុំមកយកពងចរិតនេះតាមប្រពិតគឺល្អមែនតែពេលមកយកគឺចរិតគាត់ស្អាតហ៎ក្នុង Facebook មិនគឺអញ្ចឹងគឺអត់មានហាងបើអត់តែអាល្អលាក់ទុកអាអន់នេះទេមកដល់អន់គាត់ប្រាប់ថាអន់ល្អគឺប្រាប់ថាល្អអញ្ចឹងខ្ញុំមើលទៅគឺខ្ញុំមានតែចិត្តចង់រៀនជាមួយគាត់មករៀនហើយខ្ញុំគិតថាទៅប្រហែលជាមានភាពជោគជ័យហីប៉ិនមិនដឹងថាថ្ងៃខាងមុខៀបម៉េចទេបងគ្រាន់ថាបត់ពិសោធន៍គាត់ប្រាប់ឲ្យមានលក្ខទេអញ្ចឹងយើងធ្វើតាមខ្ញុំគឺខ្ញុំថាមានជោគជ័យប្រហែលជា 60% ទៅចុះអាហ្នឹងចំពោះខ្លួនខ្ញុំដែរខ្ញុំរៀនទៅពេលខ្លះខ្ញុំភ្លេចភ្លាំងបាទបាទគ្រូប្រាប់ 100% ហីខ្ញុំគឺរៀបតាមដងតែនេះមិនមែនមករៀនឲ្យយកតិចណាមករៀនដល់កលមករៀនឲ្យខ្ញុំយកនេះគឺលក្ខណៈ600ចានបងខ្ញុំឃើញស្រាប់ហើយ6B ក្នុង B វាមាន100ចានប៉ុន្តែក្នុង100ចាននេះលោកគ្រូក៏បញ្ជាក់ដែរទៅដល់គឺឲ្យខ្ញុំរំលែកទៅជា 2B ប៉ុន្តែចងវាឲ្យធូរចងឲ្យតឹងឲ្យធូរទៅហើយយើងដាក់កន្លែងណាដែលការពារសម្អាតបានទៅហើយក្នុងមួយថ្ងៃយើងអាចប្រែវាបានម្ដងហើយបើសំណើមលោកគ្រូប្រាប់ខ្ញុំឲ្យថាបើសិនជាខែក្តៅចេះគេអាច9ថ្ងៃញាស់ពួកអកហមប៉ុនមកតិចអាចទៅមិនសំដប់ទៅ2ដល់10ថ្ងៃបើអានេះវាញាស់រៀងយឺតជាងអាខ្មៅបន្តិចប៉ុន្តែអាខ្មៅខ្ញុំអត់ទាន់ហ៊ានដោយសារខ្ញុំថ្មីខ្ញុំចាំអកហមយកបតពិសោធន៍សិនមួយថ្ងៃបាទខ្ញុំមានបតពិសោធន៍ចាំអកហមនេះខ្ញុំអាចដាក់អាខ្មៅបានខ្លះអានឹងចង់បញ្ជាក់តិចណាថាហេតុផលអីបានរបស់យើងញឿយូររបស់គេណែលះញឿអីជាដើមអញ្ចឹងណាព្រោះហេតុផលដែលខ្ញុំមិនអោយហុំអោយសដែលចោលដូចនៅខ្ញុំដាក់វីដេអូប្រហោះមុនអញ្ចឹងដោយសារតែបើសិនណាជាយើងធ្វើអោយវាក្តៅវាលះញឿតែដល់ពេលយើងបើកមកវិញគឺអាកម្ដៅនោះវាអាក់ទៅវិញអាហ្នឹងវាធ្វើអោយចរិតយើងបដាក់ទី1ទី2ពងណាដែលអាក់ហើយគឺវាគ្មានប្រសិទ្ធភាពអោយយើងទេដូច្នេះអោយអោយវាណែសឿមនឹងអាកាសធាតុបើថាក្តៅអោយក្តៅស្មើបើថាតិចអោយតិចស្មើយើងសេចក្តីចំណាយអាពេល 3-4 ថ្ងៃហ្នឹងអោយវាល្អយើងជាជាងអោយវាខូចបាទនឹងសូមបញ្ជាក់ទៅហ្នឹងបាទចុងក្រោយមានអ្វីច្រើននេះអានេះគឺជាការផ្ដាំផ្ញើសម្រាប់បងប្អូនដែលគាត់ត្រូវការចង់បានចំណេះដឹងយើងអាចមករៀនបានមិនមែនលាកលៀមទេដូចខ្ញុំតែងតែប្រាប់ពីមុនមកអញ្ចឹងគឺចរិតយើងមានអនុវត្តផ្ទាល់តែខ្លួនឯងដាក់ពងរៀបសបុកចូលភ្ញើសពងនេះអាខាងនោះយើងបានរៀបសបុកចូលរួចហើយប្រហែល2ត្រង់អញ្ចឹងបងប្អូនដែលនៅចង់រៀននឹងគឺខ្ញុំមានត្រង់កណេ 2-3 ត្រង់ទៀតសម្រាប់ដែលអោយបងប្អូនមករៀនអញ្ចឹងបងប្អូនអាចមកបានបាទអរគុណច្រើនបាទ